សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះថាងតូឡាថ្ងៃនេះខ្ញុំនឹងមិនអ្នកទាំងអស់គ្នាទៅធ្វើក្របជាដំបូងយើងចូលទៅក្នុង Photoshop មកទៅមកយើងចូលយកពាក្យ file ហើយបន្តដើម្បីយកមកបង្ហាញអ្នកទាំងអស់គ្នាខ្ញុំចូលពាក្យ open ដើម្បីយករូបភាពមកបង្ហាញដល់អ្នកទាំងអស់គ្នានេះខ្ញុំយករូបភាពទេមួយនេះមកបង្ហាញដល់អ្នកទាំងអស់គ្នានេះនេះគឺទេដែលខ្ញុំយកមកបង្ហាញអ្នកទាំងអស់គ្នាដើម្បីកាត់ក្របវាខ្ញុំចូលកន្លែងទីនេះទៅមកខ្ញុំក៏ ធ្វើវិធីកាត់វាហើយមានរាងតូចរាងខ្នះហើយខ្នះទៀតដើម្បីតូចទៀតមកយើងចុចពាក្យថា grid អរគុណច្រើនអ្នកទាំងអស់គ្នាដែលបានមកចូលទស្សនានៃការធ្វើ Photoshop ជាមួយខ្ញុំបាទសូមអរគុណ